ជាត្រីទំទិញផ្សារសាមិញហ្នឹងណាកូនតែនគេចង់ត្រីញិតអលឹកទុំ អូតំណងម៉ែ ចាំផ្ញើកូន4 10គីឡូផងពេលម៉ែមកលេងកូនម៉ាក់ គុំថាម៉ាក់អត់មកលេងខ្ញុំណាកូនស្រីខ្លួនឯងរៀនសិង្ហបុរីទាំងមូលអត់មកលេងមិនទេម៉ាក់បារម្ភធ្វើអីទៀតកូនស្រីរបស់ម៉ាក់ចេះគិតគូរហើយមនុស្សចាស់តែប៉ុណ្ណឹងគាត់តែងតែបារម្ភគ្រប់រឿងហ្នឹងតែគាត់ប្រាប់យើងវិញថា បារម្ភធ្វើស្អីកូនកូនរៀនបកាយស្អីហ្នឹងអើដឹងតែអីហើយ លេខតុ358សុកសុកដាលីជាប់នេះទេអេ ហើយក្តីបារម្ភទាំងនោះក៏រសាយទៅបាត់ពេលដែលមានគាត់នៅក្បែរចាំលើកទឹកចិត្តយើងម៉ាក់មកកែរកូនរៀនចូលណាការយកចិត្តទុកដាក់ភាពកក់ក្ដៅនិងទំនុកចិត្តទាំងនោះហើយជាកត្តាដែលជំរុញឲ្យយើងជំនះរាល់ឧបសគ្គក្នុងជីវិតទោះបីជាយើងស្ថិតក្នុងកាលៈទេសៈណាក៏ដោយ មិនអីទេកូនស៊ូស៊ូណា ខ្ញុំអត់ធ្លាប់ទេបងប៉ុន្តែខ្ញុំជឿជាក់ យ៉ាងម៉េចឲ្យកូនបានគេឲ្យបានយើង ហើយពាក្យបារម្ភធ្វើអីហ្នឹងពេលខ្លះក៏ជាសម្ពាធតែវាសំដៅឲ្យយើងចេះមានឯករាជ្យភាពនិងទំនួលខុសត្រូវផ្ទាល់ខ្លួន បាននេះ ចាម៉ាក់ កូនរៀនចប់ហើយការងារល្អក៏មានទៀតហើយកូនមានផែនការជីវិតតទៅមុខពី3ឆ្នាំទៀតឯនៅហ្នឹង កូនប្រហែលជាអាចនឹងរៀនបន្តដើម្បីយកសញ្ញាបត្រ Master ម្យ៉ាងដែរតាមិនក៏កូនមិនទៅរកហារូបករណ៍ទៅកូនរៀនបកាយសឹងអីហ្នឹង ចាម៉ាក់ អឺមិនបញ្ចុចទៅចាំកាលទៀតបារម្ភធ្វើស្អីម៉ាក់ចេះគិតគូរហើយម៉ាក់ដឹងដឹងតែកូនបារម្ភពីថ្លៃចំណាយពេលដែលកូនទៅរៀននៅស្រុកគេនោះម៉ាក់នឹងជួយជ្រោមជ្រែង ម៉ាក់ កូននិយាយចឹងម៉ាក់បងថ្លៃបន្ទប់ឲ្យកូនហើយណា ចាម៉ាក់មិនថានៅឆ្ងាយប៉ុណ្ណាក្តីបារម្ភរបស់គាត់គឺនៅតែមានហើយជឿទៅគ្មានអ្វីដែលធ្វើឲ្យយើងរំភើបជាងឃើញស្នាមញញឹមនិងសេចក្តីសុខរបស់គាត់ទេ ម៉ែនៅបារម្ភរឿងអីទៀត មានរឿងអីក្រៅម៉ាក់ក៏ខ្លាចខ្ពស់នឹងឯង អេកាត់មើលទៅអ្នកណាមិនបារម្ភនោះជើងមិនជាប់ដីផងហ្នឹង ម៉ាក់ កូនស្រីម៉ាក់បបួលហើយរឿងអីដែលម៉ាក់នឹងទៅនោះ តែប្រាប់ឲ្យហើយណាម៉ាក់អត់ចេះកក់សម្បត្តិយន្តហោះទេ អូយម៉ាក់បារម្ភធ្វើអីកូនស្រីនៅសិង្ហបុរីតែកូនប្រុសម្នាក់នេះនៅចិត្តមិនកើតើម៉ាក់ Yes អើយបាក់ទីសិង្ហបុរីជួយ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 កាត់ពុត ឥឡូវយល់ហើយនៅបារម្ភធ្វើអីទៀតអស់ក្តីបារម្ភគ្រប់កលៈទេសៈធនាគារហ្វីលីបនៅក្បែរលោកអ្នក។